Libran មានប្រសិទ្ធភាពខ្ពស់មកពីប្រទេសបារាំងដូលីប្រានអាកាសធាតុក្តៅខ្លាំងបែបនេះសូមញ៉ាំ sponsor ក្រុមមូលក្រពើពីលីងកីឡាសូមញ៉ាំ sponsor សូមណែនា